សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីច្បាស់ការហើយពីអ្នកប្តីប្រពន្ធជនជាតិរុស្ស៊ីដែលពកូនដើរតាមផ្សារល្បីតាមបណ្ដាញសង្គមថាខ្លួនមិនបានជ្រូកបាត់កាបូបលុយបាត់ប៉ាសពតឡើយហើយស្អែកនេះពួកគេនឹងបន្តដំណើរទៅប្រទេសថៃចាមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្ទាប់ពីស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានរកឃើញជនជាតិបរទេសពីអ្នកប្តីប្រពន្ធដែលបានពោកូនដើរអត់ពាក់ស្បែកជើងហាក់ដូចជាខ្វះខាតនិងមានការភ្ញាក់ផ្អើលថាព្រោះតែបាត់កាបូបលុយនោះពេលនេះកំពុងតែនៅការិយាល័យជំនាញដើម្បីធ្វើការសាកសួរពួកគាត់ដើម្បីស្វែងរកការពិតយ៉ាងណាមិញយោងតាមប្រភព Facebook សំណាងបានឲ្យដឹងថាពីអ្នកប្តីប្រពន្ធនិងកូនជាជនជាតិរុស្ស៊ីថាខ្លួនមិនបានជ្រូកបាត់កាបូបលុយបាត់ប៉ាសពតឡើយដោយពួកគេបានចាកចេញពីប្រទេសចាស់រយៈពេល1ឆ្នាំហើយចំពោះករណីដែលផ្អើលពេញបណ្ដាញសង្គមនោះពួកគេអត់បានដឹងសោះឡើយដោយប្រភពដដែលបានសរសេររៀបរាប់ថាជនបរទេសប្តីប្រពន្ធនិងកូនតាមរយៈការសាកសួរផ្ទាល់របស់លោកស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងច្បាស់ការថាជនបរទេសទាំងពីរនាក់បានចាស់មិនបានជ្រូកបាត់កាបូបលុយនិងបាត់ប៉ាសពតទេពួកគាត់ជាអ្នកទេសចរជនជាតិរុស្ស៊ីប្រពន្ធជាអ្នកគូររូបពួកគាត់ចាក់ចេញពីប្រទេសមួយឆ្នាំហើយចំពោះបញ្ហាបង្ហោះពួកគាត់នៅលើបណ្ដាញសង្គមពួកគាត់មិនបានដឹងខ្លួនសោះហើយស្អែកនេះពួកគាត់បន្តដំណើរទៅកាន់ប្រទេសថៃចាស់ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា